បាទលោកអ្នកនាងអ្នកស្ដាប់ជាទីនឹករលឹកនិងគោរពរាប់អាននៅសប្ដាហ៍នេះនីតិយើងបានដកស្រង់អត្ថបទស្រាវជ្រាវមួយថ្មីទៀតមកអានជូនស្ដាប់អត្ថបទនេះមានចំណងជើងថាចិត្តវិទ្យានៃវ័យជំទង់Adolescent Psychology បាទដើម្បីឲ្យបានជ្រាបច្បាស់ថាតើចិត្តវិទ្យានៃវ័យជំទង់មានអត្ថន័យនិងអត្ថប្រយោជន៍យ៉ាងណាក្នុងការជួយផ្ដល់យោបល់ដល់មាតាបិតាទាំងឡាយឲ្យបានយល់កាន់តែច្បាស់ពីចិត្តសាស្ត្រវ័យជំទង់ក្នុងខណៈដែលកូនកូនលោកអ្នកកំពុងតែលូតលាស់ខាងផ្លូវកាយនិងផ្លូវចិត្តនោះសូមអញ្ជើញលោកអ្នកនាងត្រង់ត្រាប់ស្ដាប់ជាមួយនាទីយើងដែលមានជាលំដាប់លំដោយដូចតទៅនេះវ័យនេះជាដំណាក់កាលស្វែងរកអត្តសញ្ញាណនិងការផ្លាស់ប្ដូរពីវ័យក្មេងទៅរកភាពពេញរូបរាងឬភាពជាមនុស្សចាស់ជាទូទៅវ័យជំទង់មានពីអាយុ13ឆ្នាំទៅដល់19ឆ្នាំនៅក្នុងកំឡុងពេលអាយុវ័យជំទង់នេះអាចមានភាពខុសគ្នាទៅតាមសង្គមគ្រួសារជាតិសាសន៍ប្រពៃណីនិងវប្បធម៌របស់ជនជាតិនីមួយៗនិងតាមសម័យកាលផងដែរបច្ចុប្បន្ននេះការលូតលាស់ចូលវ័យជំទង់លឿនជាងសម័យកាលមុនមូលហេតុដែលក្មេងសម័យនេះឆាប់បានចូលវ័យជំទង់ដោយសារការទទួលទានចំណីអាហារគ្រប់គ្រាន់ម្ហូបអាហារមានគុណភាពនិងការថែរក្សាសុខភាពឆាប់យល់ដឹងពីបញ្ហាផ្លូវភេទតាមប្រព័ន្ធផ្សព្វផ្សាយនិងបរិយាកាសជុំវិញខ្លួនបានរហ័សជាងក្មេងសម័យមុននៅក្នុងពេលវ័យជំទង់ឈានមកដល់ភាគច្រើនគេចូលចិត្តរាប់អានជាមួយមិត្តភ័ក្តិដែលមានអាយុស្របាលស្របាលគ្នាជាធម្មតាក្មេងជំទង់ប្រើពេលវេលាតាក់ទងជាមួយក្មេងៗដល់ទីទៀតប្រហែល8ម៉ោងក្នុងមួយថ្ងៃតែជាមួយមនុស្សចាស់ប្រហែលជា40ទៅ30នាទីប៉ុណ្ណោះគេមានសេចក្តីសុខច្រើននៅពេលដែលគេតាក់ទងជាមួយមិត្តភ័ក្តិអាយុស្របាលស្របាលគ្នាជាជាងជាមួយមនុស្សចាស់ដូច្នេះការឆ្លោះប្រកែកជាមួយអាណាព្យាបាលនឹងកើនឡើងក្នុងអំឡុងពេលនេះព្រោះតែនៅក្នុងវ័យជំទង់នេះគេហាក់ព្យាយាមស្វែងរកអត្តសញ្ញាណដូចជាការចេញរកមិត្តសម្លាញ់ជាទីស្រឡាញ់ទុកចិត្តក្រៅដំបូលអាណាព្យាបាលដើម្បីបង្កបរិយាកាសឯករាជ្យសម្រាប់ខ្លួនឯងជាដើមវ័យជំទង់អាចកើតមានការតានតឹងខាងអារម្មណ៍ដែលសម្ដែងឡើងតាមការហូបចុកឬការដេកនៅនិងខ្វល់ខ្វាយពីរូបរាងមុខមាត់ហួសហេតុរឿងនេះជាសភាវៈតាមធម្មជាតិរបស់វ័យជំទង់តែទោះជាយ៉ាងណាការមានទំនាក់ទំនងជាមួយនឹងមិត្តភ័ក្តិដែលមានអាយុប្រហាក់ប្រហែលគ្នាកាន់តែច្រើននោះពុំមែនផ្ដល់ផលគប់គួរណាស់ណាទេជាពិសេសមិត្តភ័ក្តិដែលនាំទៅរកផ្លូវមិនល្អព្រោះថានៅក្នុងវ័យនេះសម្ពាធផ្លូវចិត្តពីមិត្តភ័ក្តិមានកម្រិតខ្លាំងក្លាណាស់វាអាចរុញច្រានឲ្យគេសាក់ល្បងប្រថុយប្រថានហ៊ានធ្វើនៅអ្វីៗដែលអាចមានលទ្ធផលជាគ្រោះថ្នាក់ឬជាអវិជ្ជមានជួនកាលអាចធ្វើឲ្យមានវិសាលភាពធំធេងទៀតផង
ឥរិយាបថសាក់លបងប្រថុយប្រឋានឬភ្ញាក់ផ្អើលនេះគឺជាបញ្ហាផ្នែកខាងជីវសាស្ត្រដោយសារតែផ្នែកខាងគូក្បាលដែលគ្រប់គ្រងការងារខាងសង្គមនិងការរំភើបអារម្មណ៍របស់វ័យជំទង់រីកចម្រើនលឿនជាងផ្នែកគូក្បាលដែលគ្រប់គ្រងហេតុផលនេះជាហេតុធ្វើឲ្យវ័យជំទង់ចាត់គិតថាគេអាចធ្វើអ្វីៗក៏បានដោយពុំមានគ្រោះថ្នាក់អ្វីឡើយចំណែកបរិស្ថានជុំវិញការសេពគប់របស់គេទៀតសោតក៏អាចមានឥទ្ធិពលទៅលើអាកប្បកិរិយានិងការប្រព្រឹត្តរបស់គេដែរនៅក្នុងវ័យនេះគេច្រើនមានឥរិយាបថប្រឆាំងមួម៉ៅឆាប់ខឹងនិងចូលចិត្តរឿងភ្ញាក់ផ្អើលលេងកីឡាព្រមទាំងចូលចិត្តធ្វើកិច្ចការដែលត្រូវប្រើកម្លាំងពលំទៀតផងគេទទួលឥទ្ធិពលនិងសម្ពាធផ្លូវចិត្តពីមិត្តភ័ក្តិច្រើនជាងឥទ្ធិពលរបស់ឪពុកម្ដាយនេះមានន័យថាក្មេងជំទង់នឹងមានអារម្មណ៍ឆាប់បានធូរស្រាលកាលបើគេបានទទួលការផ្ដល់កម្លាំងចិត្តពីមិត្តភ័ក្តិជិតស្និទ្ធរបស់គេវ័យជំទង់ចូលចិត្តតែងខ្លួននិងប្រើភាសាចម្លែកចម្លែកដោយសារតែគេមានបំណងចង់ធ្វើឲ្យក្រុមមិត្តភ័ក្តិចាប់អារម្មណ៍និងយល់ព្រមទទួលស្គាល់មកលើរូបគេសភាវៈរបស់ក្មេងជំទង់ច្រើនបត់បែនទៅតាមការផ្លាស់ប្ដូរនៃការបក់បោករបស់អារម្មណ៍ជាធម្មតាអារម្មណ៍ការគិតនិងផ្នត់គំនិតពាក្យច្រើនរបស់វ័យជំទង់ផ្លាស់ប្ដូរនៅក្នុងកំឡុងពេលនេះដែលអាចបង្កឲ្យមានបញ្ហាផ្សេងផ្សេងបញ្ហាក្មេងជំទង់ខ្លះក៏បានចាប់ផ្ដើមអភិវឌ្ឍបុគ្គលិកលក្ខណៈទៅរកភាពចាស់ទុំនៅពេលនេះដែរវ័យជំទង់នឹងមានការផ្លាស់ប្ដូរជាច្រើនផ្នែកផ្លូវកាយនិងផ្លូវចិត្តផ្ទះឬក្រុមគ្រួសារជាបរិស្ថានសំខាន់ក្នុងការបណ្ដុះបណ្ដាលផ្លូវចិត្តរបស់វ័យជំទង់នៅក្នុងរង្វង់គ្រួសារមាតាគួរទម្លាប់ធ្វើឲ្យមានអន្តរកម្មរវាងឪពុកម្ដាយនិងកូនដោយចំណាយពេលវេលាឲ្យបានច្រើនដើម្បីឲ្យមានភាពជិតស្និទ្ធរវាងគ្នានឹងគ្នានិងត្រូវត្រៀមខ្លួនចំហចិត្តធ្វើជាមិត្តចិត្តស្និទ្ធម្នាក់របស់កូនឪពុកម្ដាយគប្បីសិក្សាស្វែងយល់ឲ្យបានច្រើនពីវ័យជំទង់ត្រូវចេះបត់បែនក្នុងការរួមប្រស្រ័យជាមួយកូនទៅតាមបំរែបំរួលអារម្មណ៍របស់គេមាតាបិតាត្រូវឧស្សាហ៍សរសើរផ្ដល់លើកកម្លាំងចិត្តដល់កូនជំទង់ពេលគេធ្វើអ្វីមួយបានល្អក៏ប្រសើរទោះជាជោគជ័យនោះតិចតួចក៏ដោយនឹងគួរជៀសវាងឲ្យបានច្រើនកុំស្ដីបន្ទោសឬថ្កោលទោសពេលគេបានធ្វើអ្វីមួយខុសឬមិនសមទំនងពេលគេធ្វើអ្វីមួយខុសគួររកហេតុផលនិងមូលហេតុដោយជួយឲ្យគេបានយល់និងបានរៀនពីកំហុសដែលគេបានប្រព្រឹត្តនៅក្នុងពេលជាមួយគ្នានេះដែរមាតាបិតាត្រូវជួយធ្វើឲ្យមានសុខភាពផ្លូវចិត្តដល់កូនការមានសុខភាពផ្លូវចិត្តល្អសម្ដៅទៅលើអ្វីដែលមនុស្សម្នាក់ម្នាក់ចេះគ្រប់គ្រងការគិតនិងអំពើរបស់ខ្លួនឲ្យមានដំណើរឆ្ពោះទៅរកផ្លូវល្អនិងច្នៃប្រឌិតឲ្យកាន់តែបានប្រសើរថែមទៀតវ័យជំទង់ជាកាលវេលាដែលគេកំពុងព្យាយាមស្វែងរកអត្តសញ្ញាណស្វែងយល់ដឹងពីតួនាទីនិងស្ថាបនាសមត្ថភាពខ្លួនដើម្បីរៀបចំដំណើរជីវិតទៅរកអនាគតជាធម្មតាក្នុងដំណាក់កាលនេះអារម្មណ៍របស់គេពោពេញទៅដោយភាពតានតឹង
និងមានការតបប្រមល់ច្របូកច្របល់ក្នុងចិត្តហើយគេច្រើនតែបែងចែកមិនសូវច្បាស់លាស់អំពីខុសនិងត្រូវដូច្នេះការស្ដីបន្ទោសឬកោតទោសញឹកញាប់មិនត្រឹមតែមិនបានជួយសម្រាលដល់បញ្ហាផ្លូវចិត្តរបស់គេទេថែមទាំងអាចបង្កទៅជាបញ្ហាអវិជ្ជមានទៅវិញទៀតផងមាតាបិតាគួរចងចាំថាកូនវ័យជំទង់នឹងងាកមករកជំនួយពីឪពុកម្ដាយប្រសិនបើឪពុកម្ដាយដឹងថាគេត្រូវការអ្វីការព្យាយាមស្វែងរកអត្តសញ្ញាណរបស់វ័យជំទង់គឺគេច្រើនតែប្រាថ្នាចង់ធ្វើតាមគំរូរបស់នរណាម្នាក់នៅក្នុងសង្គមគ្រួសារឬសង្គមជាតិនេះគឺជាការជ្រើសរើសយកបុគ្គលិកលក្ខណៈមួយចំនួនរបស់អ្នកដទៃមកធ្វើជាបុគ្គលិកលក្ខណៈរបស់ខ្លួនដែលភាគច្រើនមកពីគំរូរបស់ឪពុកម្ដាយបងប្អូនញាតិមិត្តឬជនជាគំរូណាម្នាក់ក្នុងសង្គមជាតិដើមការត្រាប់តាមទាំងនេះទៀតសោតពុំមែនសុទ្ធតែជាឥរិយាបថដែលបានផលវិជ្ជមានទាំងអស់នោះទេបាទអត្ថបទនេះបាននិពន្ធស្រាវជ្រាវនិងដកស្រង់ចេញពីសៀវភៅ Adolescent Psychology Encyclopedia of Psychology and Psychology Today ហើយប្រើជាភាសាខ្មែរដែលខ្ញុំបាទនិងបានគួបផ្សំជាមួយអត្ថបទរបស់លោកកឹមចន្ទាលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីចិត្តវិទ្យានៃវ័យជំទង់Adolescent Psychology នៅពេលនេះចាប់តែប៉ុណ្ណេះសូមលោកអ្នកនាងនិងក្រុមគ្រួសារបានជួបតែសេរីសួស្តីសុភមង្គលនិងសំណាងល្អគ្រប់កាលវេលារាត្រីកុំបីឃ្លៀងឃ្លាតឡើយសូមជម្រាបលា